ង់សំភារអ៊ំបន្តិចហ្នឹងហើយពីគុណភាពជីហ្នឹងអ៊ំយល់ឃើញមិនដែរពីអីអ៊ំសុំថាគុណភាពវាល្អពិសេសដែរហ្នឹងវាគាត់បានម៉ៅសម្លឹកដើមវាគាត់រីកចឹងទៅវាមិនកពុះអ៊ំដែរបាទហើយកាលហ្នឹងអ៊ំដាក់ប្រមាណ3ហើយប្រមាណ3ហើយក្រោយលើ3ប្រមាណអានិយាយវា 70A ហើយ50A 50A ឡាហាត់អ៊ំនេះអ៊ំដាក់ជីហ្នឹងដាក់អស់ប្រមាណ4អស់វា2បាវបាទជីបាទនឹងអត់បានទ្របបាទហ្នឹងណាបាទអត់បានទ្របអ៊ំអ៊ំប្រើរបៀបមិនវិញកាលហ្នឹងដាក់ចូលតាមវីដេអូតាមវីដេអូទៅពីស្រោចគល់បាទបាទតាមប្រព័ន្ធ trip អ៊ំនេះបាទតែអ៊ំប្រើជីគីមីបន្ថែមអស់ប្រមាណ B ដែរអ៊ំអស់វា 2B 3B ហ្នឹងបាទឥឡូវទៅសក់អ៊ំប្រមូលផលលហូតមកដល់ថ្ងៃហ្នឹងបានថែប្រមាណតោនណាប្រហែលស្មានបានបាទជាង10ជាង10ជាងតោនអ៊ំណាបាទអ៊ំផ្លេចសួរអ៊ំឈ្មោះអីដែរហើយនៅភូមិអីឃុំអីអ៊ំនៅភូមិដើមផ្ដៀកដើមផ្ដៀកឃុំអីគេអ៊ំត្រៃយើងស្រុកខាងយ៉ាងស្រុកទុំស្រួចខេត្តកំពង់ស្ពឺអ៊ំឈ្មោះអីគេដែរចောင်းខ្ញុំមានពីងយឿនពីងយឿនបាទថ្ងៃអ៊ំអរគុណច្រើនអ៊ំអរគុណបាទដេបសួរអ៊ំគុំមិញនេះជាចំការតសក់របស់កសិករឈ្មោះពីងលេងដែលគាត់បានប្រើប្រាស់ជីសញ្ញារូបកងាមហើយគាត់ឧបសគ្គគាត់ប្រើគឺគាត់យកជីយើង3គីឡូនៃជាមួយទឹកហូបពីត្រូស្មើនឹង30លីត្រអញ្ចឹងគាត់ដាក់លីហ្នឹងគាត់ដាក់លីកូឲ្យវារលីហើយគាត់ដាក់ទយោដើម្បីបឺតឲ្យទឹកចូលទៅក្នុងទយោដើម្បីរីទៅតាមប្រព័ន្ធដំណក់ទឹកគេហៅថាប្រព័ន្ធត្រីតហ្នឹងហើយកាលណាគាត់ប្រើហើយគឺយើងសង្កេតឃើញថាដើមសក់របស់គាត់មានលក្ខណៈខ្មៅនេះសំបីតាទឹកសក់នឹងមានរយៈកាលរហូតដល់50ថ្ងៃនៅដើមវានៅខ្ចីឡើយវាគឺនៅមានផ្លែតមិនមែននេះអពុកដាប់វាទាំងដាប់ចេញមកព្រោះវាមានផ្លែតដាប់តអញ្ចឹងឃើញថាទឹកវា